សូមស្ដីប្រិមិត្តដែលនិយមស្ដាប់តាមដាននៅព័ត៌មានថ្មីៗក្នុងបណ្ដាញសង្គម Facebook និង YouTube ជាទីមេត្រីខណៈពេលនេះ NC Channel បានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយទៅនឹងព័ត៌មានគួរយល់ដឹងដោយអត្ថបទមួយនេះលើកឡើងពីដំឡូងមានគុណប្រយោជន៍ដល់មហាសាលដល់ប្រព័ន្ធភាពស៊ាំដំឡូងមីគឺជាប្រភេទនៃសារធាតុនិងវីតាមីន C នៅពេលដែលសារធាតុរ៉ែនិងវីតាមីនទាំងអស់នេះដំណើរការជាមួយគ្នាប្រព័ន្ធភាពស៊ាំរបស់មនុស្សម្នាក់ៗកាន់តែរឹងមាំ វាមានន័យថារាងកាយនឹងត្រូវបានការពារពីការចម្លងរោគនៃជំងឺឆ្លងដែលអាចកើតមាននៅក្នុងវិបត្តិរោគរាតត្បាតនេះប្រព័ន្ធភាពស៊ាំរបស់យើងកាន់តែខ្លាំងគឺរាងកាយមានសុខភាពល្អនិងរឹងមាំជាងមុនទីមួយស្លឹកដំឡូងមីមានផ្ទុកប្រូតេអ៊ីនមិនមែនមានតែក្នុងសាច់នោះឡើយប៉ុន្តែដូចជាស្លឹកដំឡូងមីអាចផ្ដល់ 25%នៃប្រូតេអ៊ីនប្រចាំថ្ងៃដែលរាងកាយត្រូវការដើម្បីដំណើរការបានល្អវាជាអាហារបំប៉នដ៏ល្អនិងមានសុខភាពល្អសម្រាប់អ្នកដែលចង់បានប្រូតេអ៊ីនបន្ថែមដោយមិនចាំបាច់ងាកទៅរកសាច់និងផលិតផលកែច្នៃនោះឡើយទី 2 ទប់ស្កាត់ហើមពោះឬទល់លាមកដំឡូងមីមានប្រយោជន៍ជាពិសេសនៅក្នុងការចិញ្ចឹមបាក់តេរីពោះវៀនដែលមានប្រយោជន៍នៅក្នុងរាងកាយតាមរយៈនេះប្រព័ន្ធរំលាយអាហារទាំងមូលត្រូវបានជួយព្រោះវាជួយសម្រួលដល់ការរំលាយអាហារដែលមានសុខភាពល្អក៏ដូចជាចលនាពោះវៀនមានដំណើរការល្អទៀងទាត់ទៀតផងការទល់លាមករឺហើមពោះអាចត្រូវបានរារាំងដោយសារហូបដំឡូងមី ទី 3 ទុកតណ្ហើយសារធាតុអរ៉ែសារធាតុចិញ្ចឹមនិងវីតាមីនច្រើនប្រភេទដំឡូងមី1ពែងមានជាតិកាល់ស្យូម 33 មីលីក្រាម កាឡូរី 330 78.4 ក្រាមជាតិសរសៃ 3.7 ក្រាមម៉ាញ៉េស្យូម 43 មីលីក្រាមប្រូតាស្យូម 558 មីលីក្រាមប្រូតេអ៊ីន 2.8 ក្រាមវីតាមីន C 42.4 មីលីក្រាមជាមួយទៅនឹងមេតការទាំងអស់នេះមិនត្រឹមតែដំឡូងមីទេដែលល្អបំផុតទាក់ទងទៅនឹងរសជាតិប៉ុន្តែវាក៏មានប្រយោជន៍ផងដែរនៅក្នុងសារធាតុចិញ្ចឹមនៃរាងកាយអត្ថបទគួរយល់ដឹងមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានផ្សេងៗសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា